Hello everyone ជួបជាមួយនឹងនាងខ្ញុំ Lyda សាជាថ្មីម្ដងទៀតហើយក៏សូមស្វាគមន៍មកកាន់ភាសាអង់គ្លេសសម្រាប់ថ្ងៃនេះហើយនៅក្នុងវីដេអូនេះផងដែរនាងខ្ញុំបន្តលើកយកអំពី the abbreviation មកបង្ហាញជូនបងប្អូនទាំងអស់គ្នាអូខេអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនកុំភ្លេចត្រៀមប៊ិចនិងសៀវភៅដើម្បីធ្វើការរៀនពាក្យថ្មីនិងកត់ចំណាំនៅអ្វីដែលបងប្អូនពេញចិត្តក្នុងការរៀនថ្ងៃនេះចាឥឡូវនេះសូមទៅមើលជាមួយនឹងនាងខ្ញុំទាំងអស់គ្នាអូខេឥឡូវយើងចូលមកដល់ចាឥឡូវនេះគឺយើងមកមើលជាមួយគ្នានៅទម្រង់កាត់នៃអក្សរ RIP ចឹងបងប្អូនមួយចំនួនគាត់ប្រើច្រើនទៅលើនៅពេលដែលយើងមានអ្នកណាស្លាប់ឬក៏គាត់បានលាចាស់លោកគឺយើងតែងតែសេថា RIP ចាដែលមានន័យពេញថា rest in peace ចាភាសាខ្មែរយើងសូមឲ្យបានទៅដោយឲ្យបានសុខចាទៅឲ្យបានសុខrest in peace មានថាគាត់ស្លាប់ទៅហើយអូខេអញ្ចឹងយើងសរសេរថា rest in peace គឺគេសរសេរទម្រង់អក្សរកាត់បែបនេះហើយបន្តទៀតគឺយើងមាន PIN ចាគេអានថា PIN គឺ PIN មកពីពាក្យថា personal identity numbers ចាអញ្ចឹង PIN នេះគឺបងប្អូនឃើញនៅលើpage ច្រើនគេដាក់ទៅលើ password ថា password ក្នុងទូរស័ព្ទដៃឬក៏នៅតាមទូ ATM ប្រហែលជាបងប្អូនទាំងអស់គ្នាអូខេអញ្ចឹងបងប្អូននឹងឃើញពាក្យនេះគឺឲ្យបងប្អូនទាំងអស់គ្នាវាយ password ចូលចាអូខេហើយបន្តទៀតគឺយើងមាន e.g អញ្ចឹងនេះគឺជាពាក្យដែលគេមានន័យពេញថា example ចាអញ្ចឹងបើសិនជាបងប្អូនឃើញគេសរសេរថា e.g មានន័យថាស្មើនឹងឧទាហរណ៍ example យើងអូខេចាអញ្ចឹងយើងបន្តទៅមើលជាមួយគ្នាមួយទៀតគឺ I.e. អញ្ចឹង for restate an idea អញ្ចឹងមានថាយើង restate កន្លែងនេះគឺមានថាឡើងវិញ an idea អញ្ចឹងមានន័យថារំលឹកឡើងវិញឬក៏បញ្ជាក់ឡើងវិញនៅអ្វីដែលយើងចង់បញ្ជាក់គេចង់បង្ហាញគេចាដូចនៅក្នុងសភៅមេរៀនអីគេមានបញ្ជាក់ដូចជា EG គេសេទម្រង់កាត់បែបនេះហើយ E.E. ហ្នឹងគឺគេចង់បញ្ជាក់ថានៅ example មួយនេះហើយគេឲ្យឧទាហរណ៍នឹងមកវិញម្ដងទៀតហើយគេចង់បញ្ជាក់ថាមើលកន្លែងនឹងម្ដងទៀតអូខេអញ្ចឹងពាក្យបន្តទៀតគឺយើងមាន etc យើងអានថា etc ដែលមានន័យថា and so forth មានន័យថាផ្សេងពីនឹងទៀតអញ្ចឹងផ្សេងពីនឹងទៀតមានន័យថាបែបម៉េចឧទាហរណ៍ថានៅក្នុងសភៅរបស់យើងឃើញពីគេសេ E T C កន្លែងនេះគេអានថា etc ហ្នឹងគឺវាមានន័យថាផ្សេងពីនឹងទៀតផ្សេងពីនឹងទៀតអូខេអញ្ចឹងបើបញ្ជាក់ឡើងវិញសម្រាប់3នេះគឺយើងធ្វើការសរសេរយើងអត់ធ្វើការនិយាយនឹងយកវាមកប្រើក្នុងភាសានិយាយនោះទេគឺយើងសរសេរវាអូខេហើយបន្តមកទៀតគឺយើងមាន r.s.v.p អញ្ចឹងមកពីពាក្យថា respond please អញ្ចឹងក៏គេស្ថិតនៅក្នុងការសរសេរដែរភាគច្រើនគឺយើងឃើញសរសេរនៅលើស្នាមសម្បត្តិឬក៏លិខិតដែលយើងសរសេរផ្ញើទៅនរណាម្នាក់អញ្ចឹងបើសិនជាគាត់ដាក់បែបនេះមានន័យថាឲ្យគាត់សូមឲ្យយើងហ្នឹង reply ទៅគាត់វិញផងចាគឺមានន័យថា respond please សូមឆ្លើយតបមកវិញផងចាឥឡូវនេះយើងមកមើលបន្តទៀតជាមួយខ្ញុំទាំងអស់គ្នាភាគច្រើនគឺបងប្អូននឹងឃើញនៅលើ social media ដែលគេប្រើបែបនេះពេលខ្លះគាត់សរសេរជាទម្រង់កាត់នៅក្នុង Messenger នៅក្នុង chat របស់យើងអូខេអញ្ចឹងយើងទៅមើលជាមួយគ្នាឥឡូវយើងមាន GL គឺគេមានន័យថា good luck ថតតែយើងចង់សរសេរជូនពរអ្នកណាម្នាក់នៅក្នុងការជូនពរមិនថាការដំណើរកំសាន្តឬក៏ជូនពរសម្រាប់ការដែលគាត់មានកិច្ចការងារដែលគាត់នឹងត្រូវធ្វើឲ្យគាត់បានជោគជ័យនឹងការហ្នឹងគឺយើងនិយាយថា good luck អូខេអញ្ចឹងយើងអាចសរសេរថា GL ដែលមានន័យថា good luck ហើយមួយទៀតបងប្អូនប្រហែលជាស្គាល់ពាក្យនេះច្រើន DIY ចឹងគឺពាក្យអក្សរ DIY ហ្នឹងគឺមានន័យថា do it yourself ចានៅក្នុង Facebook របស់យើងនៅពេលបងប្អូនចុចទៅកន្លែងដែលគេនិយាយអំពីរបស់ភាពចំណង់ចំណូលចិត្តរបស់ខ្លួនអញ្ចឹងយើងឃើញមានកន្លែងនៅក្នុង Facebook យើងអញ្ចឹង DIY គេចង់មានន័យថាធ្វើវាដោយខ្លួនឯងថតថាទាក់ទងនឹងការរៀបចំផ្ទះបាយរៀបចំកន្លែងអីផ្សេងរៀបចំតុបតែងអ្វីមួយចាអញ្ចឹងគេមានពាក្យ DIY ធ្វើវាដោយខ្លួនឯងហើយយើងមាន TBH ដែលមានន័យថា to be honest ចា
TBH to be honest ចាសូមឲ្យមានភាពស្មោះត្រង់ទៅចំពោះគ្នាទៅវិញទៅមកសូមឲ្យមានភាពស្មោះត្រង់ Hi see you later ចា see you later Hi HAND have a nice day ចាចឹងបើសិនជាបងប្អូនចង់ជូនពរអ្នកណាម្នាក់ឲ្យបានជួបនឹងថ្ងៃល្អឬក៏មានថ្ងៃពិសេសយើងអាចសរសេរបានថា HAND អូខេជាទម្រង់អក្សរកាត់ដែលមានពាក្យពេចន៍ថា have a nice day ហើយទម្រង់កាត់មួយទៀតដែលភាគច្រើនដែលយើងធ្លាប់ឃើញណា BFF ចឹងមានន័យថា be friend best friend forever ចឹងជាមិត្តស្និទ្ធស្នាលជាមិត្តជាមិត្តស្និទ្ធស្នាលជាមួយគ្នារហូតតទៅអញ្ចឹងយើងសរសេរថា BFF ចាឥឡូវយើងមើលបន្តទៀតជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងយើងមាន J/K អូខេអញ្ចឹងពាក្យ J/K ហ្នឹងគឺមានន័យថា just kidding អញ្ចឹង just kidding យើងដឹងហើយថា comply លេងទេនិយាយលេងទេចាឬក៏ធ្វើលេងទេអញ្ចឹងយើងមានអក្សរកាត់ជា J/K ហើយបន្តទៀតយើងមាន T ហើយនិង Y ដែលមានន័យថា thank you អញ្ចឹងបងប្អូនខ្ជិលសរសេរពាក្យ thank you សរសេរថា TY អូខេហើយបើសិនជាចង់និយាយថា you're welcome អត់អីទេគឺយើងសរសេរថា YW អូខេ YW you're welcome អត់អីទេអូខេតោះយើងមានពាក្យ VS បងប្អូនមួយចំនួនគាត់ធ្លាប់ប្រើច្រើនឬគាត់ធ្លាប់ស្គាល់ច្រើនអញ្ចឹងមកពាក្យថា versus អញ្ចឹងពាក្យនេះគឺគេប្រើទប់ទល់ប្រឆាំងនឹងទប់ទល់នឹងឬក៏ប្រកួតនឹងហើយនឹងពេលច្រើនគេប្រើទៅលើ sport ពួកកីឡាចាអញ្ចឹងយើងប្រើ VS អញ្ចឹងមានថាប្រឆាំងនឹងទប់ទល់នឹងឬក៏ប្រកួតនឹងអូខេហើយមួយទៀតយើងមាន IDK ដែលមានន័យថា I don't know ចា I don't know អញ្ចឹងបើសិនជាបងប្អូនចង់សរសេរ I don't know ជាទម្រង់កាត់ខ្ជិលសរសេរអីអញ្ចឹងគឺបងប្អូនអាចសរសេរថា IDK ឬក៏គេសរសេរមកកាន់បងប្អូនថា IDK វាមានន័យបែបណាគឺវាមានន័យថា I don't know ហើយជាចុងក្រោយគឺយើងមានពាក្យ IRL ចាដែលទម្រង់ដែលន័យពេញរបស់វាគឺនៅក្នុងជីវិតពិត in real life នៅក្នុងជីវិតពិតនៅក្នុងស្ថានភាពជីវិតពិតអូខេអញ្ចឹងសម្រាប់វីដេអូនេះនាងខ្ញុំមានតែប៉ុណ្្នេះទេហើយអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំរហូតដល់ចប់ជាចុងក្រោយនាងខ្ញុំ Lyda សូមជម្រាបលា God bless you